គេកដៅភ្លើងហ្នឹងឆ្លុះលើហ្នឹងសាវជាមួយឆ្លុះលើតិចៗឆ្លុះម៉េចដែរអានេះដាក់ហាលថ្ងៃដាក់តែមួយផ្លិតនេះដាក់តែមួយផ្លិតទៅលេងអីដាក់តាំខ្លែងខ្លែងចូលទឹកយកមករួលខ្លួនយ៉ាលោកួតតែកបោកគួយទៀតកបោកចង់នឹងខ្លែងខ្លែងទៀតទៅទឹកអូកទៅចង់ខ្លែងនេះហ្នឹងឯងកបោកបណ្ណៃមែនទេយ៉ាដាក់មួយមកស្នាងដោយទេនៅក្នុងនេះមានទូកទៀតបានមានទូកអានឯងហៅទឹកទៅយកខ្លែងហ្នឹងអុយអំបិលអានឯងមកខ្លែងអឺអត់កតុងនេះមានកតុងអត់មានខ្សែមានខ្លែងណាឯងឆ្អឹងអីធំចង់ធំចង់ខ្លែងដែរនេះឆ្អឹងវានោះកាប់เตียงค่อยคลายล่ะណែគូខ្លែងអេគូខ្លែងហ៎អត់មានខ្លែងគេមកមកមានខ្លែងគេហ៎អត់បានយកអីគេបានយកគេណាយកណាខ្លែងយកមក